របៀបប្ដូរ password ឬក៏លេខសម្ងាត់ account Facebook នៅលើទូរស័ព្ទដៃដើម្បីអាចធ្វើទៅបានគឺងាយទេដោយបងប្អូនគ្រាន់តែចូលមកកាន់ account Facebook របស់បងប្អូនមកបន្តមកទៀតបងប្អូនចូលមកកាន់ពាក្យថា menu ដោយដែលខ្ញុំបានបង្ហាញនៅលើវីដេអូនេះស្រាប់អញ្ចឹងបងប្អូនអាចធ្វើតាមបានហើយបងប្អូន scroll ឡើងទៅលើបន្តិចដើម្បីទៅចូលពាក្យថា setting and privacy ហើយបងប្អូន click ទៅលើពាក្យថា setting បាទហើយចូលមកដល់ទំព័រកន្លែងនេះបងប្អូនឃើញទេពាក្យថា see more in account center ហើយបន្ទាប់មកបងប្អូន scroll ឡើងទៅលើបន្តិចទៅយកពាក្យថា password and security ហើយបងប្អូននឹងឃើញពាក្យថា change password បងប្អូនគ្រាន់តែ click ទៅលើវាមកហើយបងប្អូនចូលមកកាន់ account Facebook មិនមែនជា account Instagram ទេហើយចូលមកដល់កន្លែងនេះខ្ញុំសូមបញ្ជាក់ផងដែរនៅខាងលើគេគឺជាកន្លែងដែលយើងវាយនៅ password ចាស់បន្ទាប់មកបងប្អូនដាក់នៅ password ថ្មីហើយទី3គឺយើងបញ្ជាក់នៅ password ថ្មីអញ្ចឹងទៅអញ្ចឹងខ្ញុំបញ្ជាក់បងប្អូនម្ដងមួយខាងលើគឺបងប្អូនវាយនៅ password ចាស់អញ្ចឹងបងប្អូនគ្រាន់តែវាយនៅ password ចាស់របស់បងប្អូនឲ្យត្រូវទៅតាមអឺលេខឬក៏អក្សរឬក៏និមិត្តសញ្ញាដែលបងប្អូនបានដាក់មកបន្ទាប់មកបងប្អូនផ្ទៀងផ្ទាត់វាឲ្យត្រូវអញ្ចឹងណាឬក៏បងប្អូនបើកនៅភ្នែកវានេះដើម្បីឲ្យមើលឃើញអញ្ចឹងទៅហើយបន្ទាប់មកទៀតបងប្អូនចូលមកដល់កន្លែងទី2គឺពាក្យថា new password អញ្ចឹងបងប្អូនបង្កើតនៅ password ថ្មីដែលបងប្អូនចង់ប្ដូរមកបាទអញ្ចឹងបងប្អូនទៅសេជាអក្សរផងលេខផងនិងនិមិត្តសញ្ញាផងខ្ញុំ recommend ឲ្យបងប្អូនធ្វើអញ្ចឹងដើម្បីឲ្យវា strong password ឬក៏ password អញ្ចឹងកាន់តែមានសុវត្ថិភាពខ្ពស់អញ្ចឹងទៅហើយចូលមកដល់កន្លែង retype new password ហ្នឹងគឺគ្រាន់តែជាការបញ្ជាក់នៅ password ថ្មីដែលយើងចង់ប្ដូរអញ្ចឹងបងប្អូនគ្រាន់តែធ្វើការវាយឲ្យដូចទៅនឹងកន្លែង new password ឬក៏វាដូច password ថ្មីរបស់យើងមកគឺជាការស្រេចអញ្ចឹងអា password ហ្នឹងគឺយើងអាចប្ដូរបានអញ្ចឹងបងប្អូនអាចធ្វើការផ្ទៀងផ្ទាត់វាសិនមកនៅ password ចាស់ហើយនិង password ថ្មីគឺវាត្រឹមត្រូវនៅហើយបងប្អូនធ្វើការ note ទុកឬក៏ screenshot ទុកមកបន្តមកទៀតបងប្អូនយកពាក្យថា change password បាទហើយបងប្អូនធ្វើការរងចាំមកបាទហើយបន្តមកវាលោតមកដល់ទំព័រកន្លែងនេះវានឹងផ្ញើ passcode ឬក៏លេខកូដហ្នឹងចូលទៅកាន់ email ឬក៏ Gmail របស់យើងហើយហើយបន្តមកបងប្អូនយកមក paste ចូលកន្លែងកូដនេះហើយបងប្អូនធ្វើការរងចាំទៅបើសិនជាអត់ឃើញទេបងប្អូនអាចចេញពីនឹងបានដើម្បីចូលទៅយកនៅក្នុង Gmail ឬក៏ email របស់បងប្អូនតែម្ដងទៅបាទហើយបើសិនជាបងប្អូនមកឃើញវាផ្ញើមកហើយបងប្អូនគ្រាន់តែចុចចូលមកបាទបងប្អូនគ្រាន់តែចូលមកបងប្អូននឹងឃើញនៅលេខកូដដែលក្រុមហ៊ុន Facebook បានផ្ញើមកកាន់រយៈ email ឬក៏ Gmail របស់យើងហ្នឹងហើយហើយបងប្អូនគ្រាន់តែធ្វើការ click វាពីលើហើយយកពាក្យថា copy មកបាទហើយបងប្អូនចេញពីកម្មវិធី email ហ្នឹងបងប្អូនចូលមកកាន់ Facebook វិញហើយនៅកន្លែងកន្លែងកូដនេះគឺបងប្អូនគ្រាន់តែpaste នៅលេខរបស់យើង copy ហ្នឹងចូលមកហើយបងប្អូនយកពាក្យថា continue មកគឺបងប្អូននឹងបានហើយអញ្ចឹងបងប្អូនធ្វើការរងចាំបន្តិចមកបាទចូលម្ដងកន្លែងនេះគឺរងចាំដូចគ្នាដដែលបន្តមកទៀតបងប្អូននឹងឃើញនៅកន្លែងនេះគេដាក់ថា you change your Facebook password បានផ្លាស់ប្ដូររួចរាល់ហើយហើយការដែលយើងបានផ្លាស់ប្ដូរនោះគឺវាមានតែប៉ុណ្្នឹងទេអញ្ចឹងវិធីនេះបងប្អូនអាចសាកបានដើម្បីកុំឲ្យមានជន hacker ឬក៏មាននរណាម្នាក់ចង់លុកចូលមកកាន់ account Facebook របស់យើងគ្រប់គ្រងទៅលើ account Facebook របស់យើងគឺយើងធ្វើការផ្លាស់ប្ដូរឲ្យបានមុន។